លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃច័ន្ទ3រោចខែផលគុណឆ្នាំជូតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី1ខែមីនាឆ្នាំ2021ព្រះតេជគុណសំណាងមុនមកអំពីសហរដ្ឋអាមេរិកបានប្រគេននៅសិក្ខាបកដល់សាមណសិស្សក្នុងនោះព្រះអង្គមានសទ្ធាជ្រះថ្លាបាននិមន្តថ្វាយបង្គំពុទ្ធស្ថាននានានិងស្រង់ព្រះទេសនាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យផងដែរលើពីនេះទៅទៀតម្ចាស់សទ្ធាឧបាសកហេងលុចឧបាសិកាអៀងអ៊ីមឡាយនៅសហរដ្ឋអាមេរិកតាមរយៈព្រះតេជគុណក៏មានសទ្ធាជ្រះថ្លាបានចូលរួមកសាងព្រះពុទ្ធអង្គធំផងដែរសូមប្រគេនពរនិងជូនពរចំពោះពុទ្ធបរិស័ទចំពោះពុទ្ធបរិស័ទទាំងអស់សូមជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីអខានឡើយសុខោបញ្ញាសៈឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ